គ្គរដ្ឋទូតសហព័ន្ធរុស្ស៊ីប្រចាំព្រះរាជាណាចក្រកម្ពុជាអាយ៉ាដាមដឺមីទីតស្វីតកូវបានបញ្ជាក់ថារដ្ឋាភិបាលរុស្ស៊ីនឹងធ្វើការជួយបណ្តុះបណ្តាលដល់នគរបាលកម្ពុជាលើជំនាញប្រឆាំងភេរវកម្មនិងសន្តិសុខខណៈបញ្ហាសន្តិសុខសកលបានកំពុងវិវត្តយ៉ាងខ្លាំងនាពេលបច្ចុប្បន្ននេះការលើកឡើងរបស់អាយ៉ាដាមយ៉ាងដូចនេះគឺបានធ្វើឡើងនៅក្នុងកិច្ចជំនួបជាមួយសម្ដេចក្លាហោមសុខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនារុស្ស៊ីថ្ងៃទី24ខែមេសាឆ្នាំ2018នេះនៅទីស្តីការក្រសួងមហាផ្ទៃអាយ៉ាដាមឯកអគ្គរដ្ឋទូតសហព័ន្ធរុស្ស៊ីបានលើកឡើងថាក្រសួងពាក់ព័ន្ធរបស់រុស្ស៊ីស្វាគមន៍ជានិច្ចក្នុងការសហការជាមួយកម្លាំងកម្ពុជាក្នុងការថែរក្សាសន្តិសុខនិងប្រឆាំងភេរវកម្មហើយរុស្ស៊ីនឹងបន្តជួយបណ្តុះបណ្តាលជំនាញជាច្រើនទៀតដល់កម្លាំងនគរបាលកម្ពុជាក្នុងការថែរក្សាសន្តិសុខអាយ៉ាដាមបានបន្តថាទំនាក់ទំនងរវាងរដ្ឋាភិបាលរុស្ស៊ីនិងកម្ពុជាកាន់តែល្អប្រសើរពីមួយឆ្នាំទៅមួយឆ្នាំខណៈទំនាក់ទំនងរវាងប្រទេសទាំងពីរបានកើតឡើងជាយូរលង់ណាស់មកហើយនោះខ្លាយនៅក្នុងកិច្ចជំនួបនោះដែរសម្ដេចក្លាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានលើកឡើងផងដែរថាកម្ពុជាស្វាគមន៍ជានិច្ចចំពោះការជួយរបស់រុស្ស៊ីក្នុងការបណ្តុះបណ្តាលជំនាញផ្សេងៗដល់កម្លាំងនគរបាលកម្ពុជាហើយកម្ពុជានឹងចាត់ចែងជាបន្តបន្ទាប់ដើម្បីបញ្ជូនពួកគេទៅធ្វើការហ្វឹកហាត់ជំនាញដូចដែលបានលើកឡើងខាងលើនេះសម្ដេចក្លាហោមបានបញ្ជាក់ទៀតថាមិត្តភាពកម្ពុជានិងរុស្ស៊ីបានកំពុងរីកចម្រើនជាបន្តបន្ទាប់ហើយសម្ដេចរំពឹងថាទំនាក់ទំនងនេះនឹងកាន់តែល្អជាងនេះបន្ថែមទៀតតាមរយៈការផ្លាស់ប្ដូរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំកំពូលនៃប្រទេសទាំងពីរហើយកម្ពុជាអរគុណជានិច្ចចំពោះការជួយរបស់រដ្ឋាភិបាលរុស្ស៊ីនាពេលកន្លងមកក៏ដូចជាអនាគត